បងគាត់ទៅប្រើទៅទិញមីក្នុងខេត្តតាវីក៏យូរម្ល៉េះឬក៏ជួបស្រីស្រីក្នុងខេត្តតាវីនោះស្អាតស្អាតនៅញ៉ែស្រីស្រីនោះទៀតទៅដឹងទេខ្ញុំនិយាយហត់ណាស់រត់សម្រាកបន្តិចសិនអូតាំងសមាធិមើលតើសិននោះខំនៅញ៉ែស្រីឬអត់ចាញ់ក៏ដឹងចូលក៏ដឹងអូអាសាសនេះវាទៅញ៉ែស្រីមែនឲ្យទៅទិញមីទៅបែរទីញ៉ែស្រីចាំមើលវាមកវិញអាសិនអ៊ូខំអាកំហូចអាសិនកំហូចឯងចាំមើលមកវិញចុះចេញក៏ដឹងចូលក៏ដឹងអូឆ្នាំនេះវាក្បាលលេសិនតាំងខ្លួនជីស្អាតហ៎ហ៎ទៅខ្លួនគាត់ចាំមើលមកឆ្នាំទៀតតែឆ្នាំនេះគឺសាច់គាត់នឹងផ្អែកគាត់ទៅចូលក៏ដឹងអូមិនសាច់គ្រូខាងចេងបើជីផ្អែកមកទៀតហើយហ្នឹងអឺចូលក៏ដឹងនេះបាច់អឹកខ្មៅមកបើខ្មៅដែរចៃហើយមកពីណាអឺឯងមើលចាំមកទួយចូលនឹងចិត្តមកហើយនេះអាចខ្មៅមកហើយអើអើអើអាចចៃអាចខ្វាយអើហើយមកពីណាមើលអើអូខុងខុងអីហើយអូខុងអូមិនកើតទេបិសាច់ឆ្អឹងខ្មៅនេះខ្លាំងណាស់គាត់ទៅហៅណាចាមកជួយបងកើតណាចាណាចាមានអាយលោកគ្រូឯងឆាប់ប្រយុទ្ធជាមួយបិសាច់ឆ្អឹងខ្មៅនោះគេធ្វើបាបជនខុងទៅលបូធ្ងន់ណាស់ឯងឆាប់ចូលទៅយោហ៊ានធ្វើបាបគ្រូយើងផងហើយហើយថៃធ្វើបាបបែនមកសាច់លោកគ្រូនឹងសោកចិត្តដល់លោកហើយថៃឯងនឹងទៅស្ីសាច់លោកគ្រូយើងឆាក់ដៅទៅឆ្ងាយណាស់នេះអើយមើលមីខ្លួនឯងដល់កបួយចង់ស្ីទៀតហូរមើលមីខ្លួនឯងដល់ចាញ់ចៃហ៊ឹមគេរៀនយ៉ាងណាស្អាតហ៊ឹមមើលគេចាញ់ចៃហើយនៅពេលខំនឹងបាំងងន់បាញ់ចោលឯងយុទ្ធគ្រូយើងនេះមកចូលមកនេះចាក់នឹងសម្បត្តិគឺមើលយើងនឹងប្រើខោក្តៅគ្នាមកអីបិសាច់អឹងខ្មៅអឹងងាត់ចង់ចាក់ទៅត្រូវវិញហើយលោកគ្រូលោហើយឯងឆាប់ជុកអាហារឲ្យគ្រូផងគ្រូហៀវណាចាំគ្រូអូអូមានទាំងបុកមានទាំងកូកាទៀតអូពិតជាថ្ងៃអូមានទឹកដូងទៀតដូងក្អូបទៀតអូល្អណាស់គ្រូពងតាហៀវផងមើលចាក់ទឹកដូងមើលអូដូងទឹកជ្រើនទៀតក្អូបណាស់លោកគ្រូបើអស់កាអីហើយខ្ញុំរៀនទៅសិនណាលោកគ្រូទៅចុះណាចាអរគុណច្រើនហើយចាសុខងអូខុងអូខុងអូខុងបិសាចណាចាសម្លាប់បានហើយឯងងឹបមកហូបអីមកបើគ្រូឯងអស់កម្លាំងខ្លាំងណាស់មកចូលមកហូបមួយជាមួយគ្រូអូខុងណាចាបានជប់មកហូបអាហារឲ្យយើងមិញណាឃើញទេអត់ឃើញមើលគ្រូមើលមិនឃើញឃើញនៅឃើញគ្រូអីគេណាគ្រូអីគេណាបុក
ណាចាបានជួបឲ្យយើងមិញហ្នឹងណាបលគ្រូមើលគូភ្លុកមើលឆ្ងាញ់ណាអូស្មួយណាស់លោកខុងលោកខុងឯងដាក់មើលបលគ្រូបែបអាហារនៅឋានសួគ៌ហើយបលគ្រូបានឆ្ងាញ់យ៉ាងហ្នឹងហើយហើយធំឡើងក្អោបទឹកណាណាចាណាឋានលើបែបជាអាហារឋានលើហើយណាគ្រូណាពីដល់គោមើលខងសាកកូកាមើលតែឆ្ងាញ់ដូចអំបុកទេទៅពុះជុំមើលទៅផ្អែមទៅចាក់ខងអាហារតាមសួរពិតឆ្ងាញ់មែនមកគ្រូតែគ្រូឆ្ងាញ់ជាតិគឺជាតិមែនមកគ្រូជិននៅខងទៅប្រមាណ1000យូរទៀតបានដល់ភ្នំអ៊ីវរ៉េស5000យូរនេះគ្រូអូឆ្ងាយគ្រូឯងកាត់តាមភ្នំហេមឡៃដែរអូខងឯងបើគ្រូប៉ាត់គ្រូចូលឡើងចូលឡើងយកតាមផ្លូវនោះឡើងចុះខ្លាំងណាស់ហើយអាចហោះបានដែរហោះបានទេឥឡូវស្វាលីងមកអស់កម្លាំងធៀតឲ្យលីងហើយចុងឯងគ្រូអូបាយជិះយន្តហោះទៅបានដែរបាទលោកគ្រូមើលឥឡូវឯងចាំទៅដល់មុខឯងទៅកាត់ទៅហៅយន្តហោះគេជិះណាអូខងបាទគ្រូចាំខ្ញុំហៅឲ្យគូសិនសិនចាក់មិនអីគ្រូប៉ណ្ណឹងបានហើយយើងធ្វើដំណើរទៅទៅមុខទៀតយើងមានកម្លាំងហើយបាទគ្រូមកគ្រូញ៉ាប់ឡើងគេគួរដំចូលគួរដំចិញ្ចគួរដំចូលគួរដំចិញ្ចគួរដំចូលគួរដំចិញ្ចគួរ